ូមបងប្អូនជួយចុច Subscribe ឬកណ្ដឹងនិង Like ដើម្បីទទួលបាននូវព័ត៌មានថ្មីៗស្វាគមន៍មកកាន់ Channel YouTube MRTT នៅពេលនេះសូមជូននូវព័ត៌មានរឿងរ៉ាវប្លែកៗនៅទូទាំងពិភពលោកព័ត៌មានទី1នេះដែរគេដាក់ចំណងជើងថាក្មេងដែលត្រូវគេចាត់ទុកថាស្អាតបំផុតនៅលើពិភពលោកពេលនេះរូបគេពេញកំឡោះកាន់តែមានមន្តស្នេហ៍ប្រហែលជាប្រិយមិត្តជាច្រើននៅចាំតារាម៉ូដែលវ័យក្មេង William Franklin ដែលជាតារាម្នាក់ចូលពិភពសិល្បៈតាំងពីអាយុ4ឆ្នាំមកម្ល៉េះហើយរូបគេក៏ត្រូវបានគេចាត់ទុកថាជាតារាបង្ហាញម៉ូដវ័យក្មេងដ៏ស្រស់ស្អាតជាងគេនៅលើពិភពលោកពេលវេលាកាន់តែទៅមុខបន្តិចម្ដងបន្តិចម្ដងពេលនេះ William ក៏បានធំធាត់និងធំពេញវ័យពេញរូបរាងផងដែរដែលបច្ចុប្បន្នរូបគេគឺមានវ័យ15ឆ្នាំហើយជាពិសេសអាជីពសិល្បៈរបស់គេក៏កាន់តែមានទីផ្សារជាងមុនទៅទៀតដែលធ្វើឲ្យរូបគេរកពេលសម្រាកគ្មានតែម្ដងក្នុងនោះបើក្រឡេកមើលមុខមាត់របស់គេវិញក៏នៅតែស្រស់សង្ហាគ្មានប្រែប្រួលបន្តិចគ្រាន់តែទម្រង់មុខរាងជ្រុងបន្តិចជាងមុនតែប៉ុណ្ណោះក៏ប៉ុន្តែគឺនៅតែធ្វើឲ្យ fan មានការពេញចិត្តនិងលង់ស្នេហ៍រូបគេមិនតិចដែរព័ត៌មានទី2គឺដាក់ចំណងជើងថាផ្ទុះការរីគុណបន្ទាប់ពីអ្នកមើលក្មេងម្នាក់បានបញ្ច្រកស្រាបៀឲ្យក្មេងផឹកដើម្បីឲ្យគេឆាប់ងងុយគេងអ្នកមើលថែរក្សាក្មេងម្នាក់ត្រូវបានគេប្រើប្រាស់បណ្ដាញសង្គមជាច្រើនធ្វើការរីគុណចំចំបន្ទាប់ពីបែកធ្លាយវីដេអូដែលនាងយកស្រាបៀឲ្យក្មេងផឹកដើម្បីឲ្យគេឆាប់ងងុយគេងយោងតាមវីដេអូបានបង្ហោះថានារីម្នាក់នេះមានអាយុជាង20ឆ្នាំបានបញ្ច្រកស្រាបៀឲ្យក្មេងផឹកហើយនាងថែមទាំងបាននិយាយទៀតថាមនុស្សគ្រប់គ្នាយកទឹកដោះគោឲ្យក្មេងផឹកប៉ុន្តែខ្ញុំយកស្រាបៀឲ្យគេផឹកវិញក្រោយពីបញ្ច្រកក្មេងរួចនាងក៏បានផឹកស្រាបៀនេះដែរមិនយូរប៉ុន្មានក្មេងនេះក៏ផឹកស្រាបៀនេះដោយខ្លួនឯងទៀតប្រៀបដូចនេះហើយមិនមែនជាលើកទី1អញ្ចឹងយោងតាមប្រភពបែរនៃដឹងថាស្រាបៀដែលឃើញនៅក្នុងវីដេអូនេះគឺជាស្រាបៀរបស់ប្រទេសឥណ្ឌូនេស៊ីឈ្មោះ Bintan ក្រៅពីបែកធ្លាយវីដេអូនេះនៅលើបណ្ដាញសង្គមមានមនុស្សម្នាជាច្រើនបានធ្វើការរិះគន់អ្នកមើលក្មេងម្នាក់នេះថានាងកំពុងតែរំលោភធ្វើបាបក្មេងហើយដោយឡែកចំពោះម្ដាយក្មេងនេះវិញយើងពុំទាន់ដឹងច្បាស់ថាតើគាត់នឹងប្តឹងប៉ូលីសចំពោះរឿងមួយនេះឬក៏យ៉ាងណានោះទេចាសព័ត៌មានផ្លៃផ្លាយចាសក៏ដូចជាហួសចិត្តចាសលើកទី3នេះដែរគឺដាក់ចំណងជើងថាភ័យមិនស្ទើរបូគឺត្រូវគេបន្លំដោះយកចិញ្ចិនពេកខណៈកំពុងចាប់ដៃជាមួយនឹងអ្នកគ្រប់ត្រួតក្លាយមកមើលតារាស្រីថៃកាលពីពេលថ្មីថ្មីនេះតារាសម្ដែងស្រីបូមេឡាដាគឺបានជួបនឹងរឿងនឹកស្មានមិនដល់មួយដោយត្រូវគេបន្លំដោះចិញ្ចិនពេករបស់នាងខណៈពេលកំពុងតែចាប់ដៃជាមួយនឹងអ្នកគ្រប់ត្រួតដែលនៅក្នុងការប្រគំតន្ត្រីរបស់ទូរទស្សន៍ប៉ុស្តិ៍លេខ7ហេតុការណ៍នេះគឺបានធ្វើឲ្យបោភ័យមិនស្ទើរព្រោះនេះចិញ្ចៀនដែលនាងស្រឡាញ់និងពាក់ជាប់ដៃជានិច្ចតែសំណាងល្អនាងដឹងខ្លួនតន់ទើបយកចិញ្ចៀននោះមកវិញបានពាក់ព័ន្ធនឹងរឿងនេះទៀតសោះតារាស្រីរូបនេះបាននិយាយរៀបរាប់ថាខ្ញុំបានទៅចូលរួមការប្រគំតន្ត្រីរបស់ស្ថានីយ៍ទូរទស្សន៍ប៉ុស្តិ៍លេខ7ដំបូងខ្ញុំគិតថាគាត់ចង់លួចប៉ុន្តែតាមពិតមិនមែនទេពេលនោះខ្ញុំឃើញក្មេងស្រីម្នាក់ខ្ញុំសង្ស័យហើយក៏ស្រែកហៅគាត់ភ្លាមភ្លាមនោះគាត់ក៏ឲ្យចិញ្ចៀនមកខ្ញុំវិញខ្ញុំគិតថាគាត់ប្រហែលជាមិនបានតាំងចិត្តទេក្រៅពីនេះបូក៏បានបន្តទៀតថាចិញ្ចៀននេះពិតជាសំខាន់សម្រាប់ខ្ញុំណាស់ព្រោះគ្រប់ពេលដែលខ្ញុំពាក់ចិញ្ចៀននេះខ្ញុំមានអារម្មណ៍ល្អនៅពេលធ្វើការប្រសិនបើបាត់ទៅស្ដាយណាស់ព្រោះខ្ញុំពាក់មិនដែរដោះទេខ្ញុំគិតថាប្រសិនបើមានការប្រគំតន្ត្រីលើក្រោយទៀតប្រហែលឈប់ពាក់ហើយយ៉ាងណាមិញហេតុការណ៍លើកនេះខ្លះជាមេរៀនសម្រាប់បងនិងតារាដទៃទៀតឲ្យមានការប្រុងប្រយ័ត្នជាងមុននៅពេលដែលត្រូវទៅចូលរួមនៅក្នុងកម្មវិធីដែលមានមនុស្សម្នាច្រើនសូមចុចបញ្ចប់ជាមួយនឹងរឿងរ៉ាវផ្លែកៗនៅជុំវិញពិភពលោកតែត្រឹមប៉ុណ្ណេះចា៎អរគុណចំពោះការតាមដានស្ដាប់និងទស្សនារបស់អស់លោកអ្នកនាងជួបជាមួយនឹងរូបនាងខ្ញុំនៅវីដេអូក្រោយៗទៀត